តែយើងបន្តពីទំព័រ22ដល់23អ៊ីសាគ្រូពេទ្យអ៊ីហ្កាគឺសាកលវិទ្យាល័យវិទ្យាសាស្ត្រហ្កាគុសាអ្នកប្រាជ្ញហៃសាពេទ្យធ្មេញតែនអ៊ីនបុគ្គលិកហាងអេគីអ៊ីនបុគ្គលិកស្ថានីយ៍រថភ្លើងខៃសាអ៊ីនបុគ្គលិកក្រុមហ៊ុនហ្គីងកូអ៊ីនបុគ្គលិកធនាគារគុកមីនប្រជាជនប្រជាពលរដ្ឋស៊ីមីនអេតូគុកមីនប្រជាជនបែបទូទាំងប្រទេសស៊ីមីននេះប្រជាជននៅក្នុងក្រុងខាស៊ឺអ្នកចម្រៀងគឺតាក់ច្រៀងគឺតោចម្រៀងអ៊ុនតែនបើកបអ៊ុនតែនស៊ឺអ្នកបើកបអ៊ុនដូហាត់ប្រាណជីតែនសាក់កង់ស៊ីស្មេសឬពន្យល់សូសេស៊ឺអ្នកនិពន្ធខាហ្សុគគ្រួសារខាតេគ្រួសារអ៊ីផ្ទះចូលទៅទំព័រ24សូមហាត់ដដែល一番平田勉強は嫌いですが運動は好きです。勉強は嫌いですが運動は好きです。គឺថាគេការដែលរៀនហ្នឹងគឺការដែលរៀនហ្នឹងគឺខ្ញុំអត់ចូលចិត្តទេប៉ុន្តែគឺខ្ញុំចូលចិត្តកីឡាអញ្ចឹងហិរកាណាដែលត្រូវដែលអានថាអ៊ុនដូរបស់យើងហ្នឹងគឺនីបងសម្រាប់អ៊ីជីសានយ៉ុងពាក្យអត់មានបកប្រែកើតទេចុងរនីបាំង自転車で駅まで行きます。自転車で駅まで行きます。ថាខ្ញុំទៅខ្ញុំជិះកង់ដោយជិះកង់ហ្នឹងគឺទៅរហូតដល់ស្ថានីយ៍រថភ្លើងជិះកង់ទៅរហូតដល់ស្ថានីយ៍រថភ្លើងអញ្ចឹងហិរកាណាដែលត្រូវជាមួយនឹងពាក្យជីដូជីតែនឆារបស់យើងហ្នឹងគឺជីតែនឆារបស់យើងហ្នឹងគឺយ៉ងបាំងជីតែនឆាមកអ៊ីជីនីសានយើងមិនមើលវាទេវាគាត់ដាក់ពាក្យមកបន្លំទេលេសានបាំងអតតកៃខាតេអូស្គរីតៃថាចង់បង្កើតគ្រួសារដែលកក់ក្ដៅចង់បង្កើតគ្រួសារកក់ក្ដៅអញ្ចឹងខាតេរបស់យើងចម្លើយត្រឹមត្រូវនឹងគឺអ៊ីជីបងខាតេសម្រាប់នីសានយ៉ុងពាក្យដាក់មកបន្លំទេបអត់កើតទេយ៉ុងបង4番、市民プールで泳ぎます。市民プールで泳ぎます。ថាគេហែលទឹកនៅអាងហែលទឹករបស់ប្រជាជនបបឲ្យស្រួលស្ដាប់នេះថាហែលទឹកនៅក្នុងអាងហែលទឹកសម្រាប់ប្រជាជនសម្រាប់ស៊ីមីនរបស់យើងចម្លើយត្រឹមត្រូវគឺនីបាំងស៊ីមីននីបាំងសម្រាប់អ៊ីជីបាំងស៊ីនីនស៊ីនីនមានថាអ្នកស្លាប់សម្រាប់យ៉ងសានយ៉ងបុកប្រែអត់កើតទេចូលមកដល់គូបាំងមីណាដេカラオケに行って歌いました。みんなでカラオケに行って歌いました。ថាបានច្រៀងការ៉ាអូទៅការ៉ាអូខេជាមួយអ្នកនរគ្នាហើយច្រៀងទៅការ៉ាអូខេជាមួយអ្នកនរគ្នាហើយច្រៀងអញ្ចឹងខាន់ជីដែលត្រូវគឺតៃមកខាងក្រោមគឺច្បាប់ខាន់ជីច្បាប់សម្រាប់ខាន់ជី 2、3 4漢字ទាំងហ្នឹងគឺអត់មានទៅសេបែបហ្នឹងទេអញ្ចឹងយើងមិនបាច់មើលវាទេ6番お金があったら家を作りたいですថាបើសិនបើឬក៏នៅពេលដែលមានលុយហ្នឹងគឺខ្ញុំចង់សាងសង់ផ្ទះអញ្ចឹង 家漢字家របស់យើងគឺ3番សម្រាប់漢字一番គឺ店ហាង漢字លេខ2番ហ្នឹងគឺ高校ប៉ុន្តែ高校នៅខ្វះពាក្យខាងក្រោយទៀតអញ្ចឹងមិនបាច់មើលវាទេអេ漢字លេខ3លេខ四番ហ្នឹង門មកអឿនណា門ទ្វារចូលមកដល់7番これは家族の写真ですថានេះគឺជារូបថតរបស់គ្រួសារ漢字នេះ漢字写真ណាしជាងយៈしのしណានឹងអឿនណាし写真នេះគឺជារូបថតគ្រួសារអញ្ចឹង家族នេះ漢字ស្តៀងគ្នាមែនទែនអញ្ចឹង漢字ដែលត្រឹមត្រូវហ្នឹងគឺ2番家族2番សម្រាប់一三四漢字ដាក់មកបន្លំទេអញ្ចឹងចំណាំ漢字មែនទែនស្តៀងគ្នាខ្លាំងតែសម្រាប់八番あの店員さんは明るくていい人です。あの店員さんは明るくていい人ですថាអេបុគ្គលិកហាងនោះណាគឺជាគាត់នឹងគឺជាមនុស្សល្អហើយមនុស្សល្អហើយរុះរាយរាក់ទាក់明るいអអសអអសកអសរនអសរ明るくていい人ですចឹងអេ漢字店員របស់យើងមួយណាទៅគឺ店員四番អញ្ចឹងអឺសម្រាប់មេរៀនទំព័រ22 23របស់យើងចប់វីដេអូក្រោយមេរៀន24 25។